សម្ដេចធិបតីហ៊ុនម៉ាណែតជួបពិភាក្សាជាមួយលោកនំសេដ្ឋកិច្ចពិភពលោកលើការបង្កើតប្រព័ន្ធសេដ្ឋកិច្ចពហុភិគីនៅក្នុងអំឡុងពេលចូលរួមកិច្ចប្រជុំប្រចាំឆ្នាំនៃវេទិកាសេដ្ឋកិច្ចពិភពលោកក្រោមមូលបត្តការកសាងឡើងវិញនៅក្នុងទឹកជិតនៅទីក្រុង Davos ប្រទេសស្វីសសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានជួបពិភាក្សាកាងារជាមួយក្រុមថ្នាក់ដឹកនាំសេដ្ឋកិច្ចពិភពលោកនៅក្នុងអំឡុងពេលពិសារអាហារថ្ងៃត្រង់ លើការបង្កើតប្រព័ន្ធសេដ្ឋកិច្ចពហុភេគីមួយឲ្យកាន់តែមានប្រសិទ្ធភាពជាមួយគ្នានេះដែរអ្នកអគ្គនាយកសេរីធិប្រធានក្រុមប្រឹក្សាពិភាកាក្រមហ៊ុន World Economic Forum និងជាសមាជិកតាមមណិកុដនៃវេទិកាសេដ្ឋកិច្ចពិភពលោកនៅក្នុងទីក្រុង Davos ក៏បានអមដំណើរសម្ដេចធិបតីហ៊ុនម៉ាណែតចូលរួមក្នុងជំនួបវិភាសាការងារនេះផងដែរឯលោកក្រុមការងារសហព័មាន Digital Kemris ល្បတ်រឹងនេះដូចតទៅ សម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានអញ្ជើញចូលរួមជំនួបក្នុងក្រមមេដងលំសេដ្ឋកិច្ចពិភពលោករួមជាមួយប្រធាននាយករដ្ឋមន្ត្រីអគ្គលេខាធិការអង្គការសហប្រជាជាតិត្រាដឹកនាំធុរកិច្ចនិងអ្នកជំនាញសេដ្ឋកិច្ចដើម្បីពិភាក្សាអំពីការបង្កើតប្រព័ន្ធសេដ្ឋកិច្ចពហុភាគីមួយឲ្យកាន់តែមានប្រសិទ្ធភាពជាងនេះ នៅក្នុងចំណុចពេលពិសារអាហារថ្ងៃត្រង់នេះថ្នាក់ដឹកនាំសេដ្ឋកិច្ចពិភពលោកទាំងអស់បានសន្យាធ្វើកម្ពណៃទ្រង់ឲ្យកាន់តែប្រសើរនិងរិះរោកវិធីពង្រឹងការជឿទុកចិត្តលើក្រសិកម្មប្រតិបត្តិការជាសកល ប្រធានបទសំខាន់សំខាន់ដែលត្រូវបានលើកយកមកជជែកនៅក្នុងចំណុំនេះរួមមានសេដ្ឋកិច្ចនាពេលអនាគតនិងវិធីទាញយកប្រយោជន៍ពីការប្រើប្រាស់បច្ចេកវិទ្យាបញ្ញាសិប្បនិមិត្ត AI ដើម្បីគ្រប់គ្រងដល់ការអភិវឌ្ឍប្រកបដោយបរិយាប័ន្ននៅស្វែងរកសន្តិភាពយូរអង្វែងសម្រាប់បញ្ចប់ចំលោះដែលកំពុងបន្តកើតមានដូចជានៅប្រទេសអ៊ុយក្រែននិងតំបន់មជ្ឈមបូព៌ាជាដើម ពីပြិភាសាខាងលើធ្វើឡើងក្នុងអំឡុងពេលសម្ដេចធិបតីហ៊ុនម៉ាណែតចូលរួមវេទិកាសេដ្ឋកិច្ចពិភពលោកក្រោមមូលបតកការកសាងឡើងវិញនៅទំនុកចិត្តនៅទីក្រុងដាវ៉ូប្រទេសស្វីសដែលមានថ្នាក់ដឹកនាំអ្នកធុរកិច្ចនិងដំណើរក្រុមហ៊ុនឯកជនប្រមាណ2800នាក់មកពី120ប្រទេសចូលរួមជាមួយគ្នានេះដែរនៅអង្គការសេរិទ្ធី ប្រធានក្រុមប្រឹក្សាពិភาลនៃជាសមាជិកវេទិកាសេដ្ឋកិច្ចពិភពលោកនៅទីក្រុងដាវូសប្រទេសស្វីសក៏បានអមដំណើរសម្ដេចធិបតីហ៊ុនម៉ាណែតចូលរួមក្នុងវេទិកាសេដ្ឋកិច្ចពិភពលោកនិងជំនួបពិភាក្សាជាមួយក្រុមមេដឹកនាំសេដ្ឋកិច្ចទាំងនោះផងដែរនៅក្នុងអំឡុងពេលអមដំណើរសម្ដេចធិបតីហ៊ុនម៉ាណែតចូលរួមវេទិកាសេដ្ឋកិច្ចពិភពលោកនៅប្រទេសស្វីសនេះដែរអ្នកអញ្ញាសិរិទ្ធីបានជួបពិភាក្សាជាមួយអ្នកធុរកិច្ច នឹងថ្នាក់ដឹកនាំក្រុមហ៊ុនវិនិយោគបរទេសធំធំជាច្រើនដើម្បីស្វែងរកឱកាសវិនិយោគនិងតេញទាញក្រុមហ៊ុនទាំងនោះឲ្យមកបោះទុនវិនិយោគនៅកម្ពុជា គូបញ្ជាធានិងអញ្ញាសេរិទ្ធិគឺជាអ្នកវិនិច្ឆ័យរបស់ប្រទេសកម្ពុជាតាមម្នាក់គត់ដែលត្រូវបានជ្រើសរើសឲ្យធ្វើជាសមាជិកនៃវេទិកាសេដ្ឋកិច្ចពិភពលោកនៅទីក្រុងដាវូប្រទេសស្វីសអ្នកអញ្ញាសេរិទ្ធិត្រូវបានមជ្ឈដ្ឋានជាតិនិងអន្តរជាតិទទួលស្គាល់ថាជាពាណិជ្ជករជើងខ្លាំងមួយរូបពូកែខាងផ្នែកទំនាក់ទំនងនិងជាគော့វិនិច្ឆ័យកណ្ដបរទេសឲ្យមកវិនិច្ឆ័យនៅកម្ពុជា លើកពីនេះអ្នកអង្គការក៏បានបោះទុនវិនិយោគរួមគ្នារាប់រយលានដុល្លារអាមេរិកជាមួយនឹងវិនិយោគិនមកពីក្រៅប្រទេសជាច្រើនផងដែរបច្ចុប្បន្នក្រុមហ៊ុនរបស់អ្នកអង្គការសេរីធិមានមិនតិចជាង30ក្រុមហ៊ុននោះទេហើយក្រុមហ៊ុនភាច្រើនសត្វតៃសហការរួមគ្នាវិនិយោគជាមួយដៃគូអន្តរជាតិមកពីប្រទេសធំៗជាច្រើននៅលើពិភពលោក